ស by... <cuanto coughs> <coughs> ួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីជាមួយនឹងអេឌីបម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសួររដូវកាលទី7ភាគទី55ហើយសាច់រឿងថ្ងៃនេះអេឌមនឹងធ្វើការកាត់ហើយណាជាងមកឆេកធ្វើត្បូងអេឌមនឹងធ្វើការកាត់ត្រុសត្រុសឲ្យពួកហ្នឹងគេនិយាយអត់មានអីសំខាន់អីទេហើយបន្តពីសម្ដែងរបស់ហានហ្វឹងមិនលើឡើងបាទហើយសមត្ថភាពរបស់ធំមួយក៏បានផ្ទុះឡើងភ្លាមភ្លាមហើយហានហ្វឹងគឺបានប្រយុទ្ធគ្នាជាមួយនឹងប្រតិចារស៊ូឈៀន ឯ மோ ធិនសិញគឺបានប្រយុទ្ធគ្នាជាមួយនឹងគ្រូពេតបអសតូចហើយមូយ៉ានឹងជីសានគឺបានប្រយុទ្ធគ្នាជាមួយនឹងជីយានហើយសៀវយិននេះវិញគឺបានប្រយុទ្ធគ្នាជាមួយនឹងព្រឹទ្ធាចារ្យហ្វាងយ៉ានហើយនឹងព្រឹទ្ធាចារ្យពីរនាក់ទៀតដែលមកពីចលងភ្នំអណ្ដាតភ្លឹកបៃសាចដែលពួកគេទាំងបីនាក់នោះរួមគ្នាគឺអាចប្រយុទ្ធជាមួយនឹងអេសរៈជនកម្រិតទី8បានប៉ុន្តែមិនមែនកម្រិតទី8ផ្កាយនេះទេណាកម្រិតទី8ផ្កាយដូចជាផ្កាយដំបូងកាយ1កាយ2អីហ្នឹងអាហ្នឹងអាចប្រយុទ្ធបានប៉ុន្តែ មិនមានប្រកាសថាឈ្នះនោះទេអ្នកទាំងគ្នាទោះតែពួកគេហ្នឹងមានជំនាញពិសេសដូចជាសៀវយានដែលគាត់គឺមានអន្តរផ្ត្លឹកឋានសួរព្រមទាំងមានវិធីដែលមានកម្រិតខ្ពស់ផងដែរមកហើយគ្រូម៉ូហ្វាងយ៉ានគាត់ក៏បានបញ្ចេញនៅស្នាមញោមដល់ចំហអោហើយនឹងនည်យទៅកាន់សៀវយានថាខ្ញុំធ្លាប់បានលឺជាងញាប់ញាប់ថាអន្តរដល់មុតស្រួយរបស់លោកពលរដ្ឋសៀវគឺពិតជាមានភាពមុតស្រួយមិនចាញ់កម្លាំងប្រយុទ្ធរបស់គាត់ឡើយអញ្ចឹងបន្ទាប់ពីបានជួបលោកហៃនោះខ្ញុំក៏ចាំងឃើញថា តើវាល្បីដូចដែលគេបាននិយាយដែលឬក៏អត់បើឲ្យភ្លៀមភ្លាមនោះសញ្ញានឹងគាត់ក៏បាននិយាយយ៉ាងយឺតយឺតទៀតថាខ្ញុំក៏បានឮផងដែរថាលោកប្រធានសៀវក៏បានត្រប់ក្រងនៅអណ្ឌាត់ភ្លើងឋានសួរផងដែរតាចាស់ខ្ញុំនេះក៏ចង់ឃើញផងដែរថាតើអណ្ឌាត់ភ្លើងឋានសួរដែលបង្កើតឡើងក្រុមរបស់នោះដែលមកពីចលងអណ្ឌាត់ភ្លើងបៃតងរបស់យើងអាចប្រៀបធៀបជាមួយនឹងអណ្ឌាត់ភ្លើងឋានសួរដែលជារបស់លោកប្រធានសៀវដែរឬក៏អត់តាឲ្យហ្វាំងយ៉ានគាត់ក៏បានស្រែកយ៉ាងខ្លាំងភ្លាមភ្លាម មកទ oppi សម្លេងរបស់គាត់បានបើលើឡើងប្អូនទី2ប្អូនទី3ឲ្យវាបានបាទឲ្យបន្តពីសម្លេងរបស់ហាន្វឹងបាទឲ្យបន្តពីសម្លេងរបស់ហាន្វឹងបានបើលើឡើងព្រៀមនោះសមត្ថភាពដល់ឲ្យបន្តពីលឺសំដែងរបស់ហ្វាំងយ៉ានឲ្យនោះបរិទ្យាទាំងពីរអ្នកផ្សេងទៀតហ្នឹងពួកគេក៏បានឆ្លើយព្រៀមព្រៀមហើយក្រោយមករាងកាយរបស់ពួកគេហ្នឹងក៏បានរើទៅឆ្ងាយបាទហើយដៃរបស់គេក៏បានបង្កើតជាត្រាដល់ចម្លែកមួយ ហើយអំដាតភ្លើងពណ៌ប្រផេះស្រាលចំនួន3ក៏បានឆាប់ឆេះភ្លាមភ្លាមហើយកបាស់ផ្ទុះចេញពីរាងកាយរបស់ពួកគេរៀងរៀងខ្លួនភ្លាមភ្លាមនោះអំដាតភ្លើងទីនោះវាក៏បានធ្វើការរួមបញ្ជូរគ្នាភ្លាមភ្លាមហើយមួយសន្ទុះក្រោយមកវាក៏បានប្រមូលផ្ដុំគ្នានៅចំណុចកណ្ដាលនៃមនុស្សទាំង3នាក់នោះហើយតាចាស់ទាំង3នាក់នោះពួកគេក៏បានលំពាត់ស្វៀវយានដែលមានតម្រងជាខ្មុំចង្ការណានឹងជារាងត្រីកោនហើយត្រឹមតែរយៈពេលកន្លះនាទីប៉ុណ្ណោះអំដាតភ្លើងដែលមានពណ៌ប្រផេះស្រាលនឹង វាក៏បានរូបម ինչ ចូលគ្នាឲ្យคล้ายទៅជាអណ្ដាតភ្លើងឋានសូដែលមានពួរប្រភេទថ្នោតក៏បានឆាប់ឆេះបន្តិចម្ដងបន្តិចម្ដងនៅលើមេឃហើយសេតុនណាហើយវាបានបានតទៅពីបានលេចចេញនៅបន្ទំនៃអណ្ដាតភ្លើងដែលមានពួរប្រភេទថ្នោតហើយសេតុនណាភាពនៃអណ្ដាតភ្លើងប្រភេទនេះវាហាក់ដូចជាចិត្តនឹងឈានទៅដល់កម្រិតនៃអណ្ដាតភ្លើងឋានសូពេកប្រកបផងដែរវាបានឲ្យសៀវយានគត់ក្បាលងើបមកឡើងហើយក៏បានសម្លឹងមើលទៅបន្ទំអណ្ដាតភ្លើងដែលមានពួរប្រភេទថ្នោតព្រៀបព្រៀបនោះ គាត់ក៏មានការភ័ន្តច្រឡំក្នុងចាប់អារម្មណ៍ផងដែរហើយគាត់ក៏បានរើឧទៃតិចៗថានេះឬដែលគេហៅថាជំនាញនៃការបង្កអណ្ដាតភ្លើងហើយអណ្ដាតភ្លើងដែលមានពួរប្រភេទថ្នោតវាក៏បានអណ្ដាតដល់លើក្បាលរបស់សៀវយៀនដែលវាមើលទៅហាក់ដូចជាព្រះអាទិត្យដែលមានពួរថ្នោតដែលសាតុណភាពរបស់វាគឺពិតជាគួរឲ្យភ័យខ្លាចហើយក៏បណ្ដាលឲ្យខ្ចល់ដែលនៅទីនោះក៏បានខូចទ្រង់ទ្រាយផងដែរហើយសាតុណភាពប្រភេទនេះវាគឺចិត្តនឹងស្មើអណ្ដាតភ្លើងស្នូលប្រជាជុបៃតងរបស់សៀវយៀន ទោះជាយ៉ាងណាក៏ដោយអណ្ឌាតភ្លើងប្រភេទនេះវាគ្រាន់តែចិត្តប៉ុណ្ណោះប៉ុន្តែវាក៏មិនអាចប្រៀបស្មើជាមួយនឹងអណ្ឌាតភ្លើងឋានសួគ៌ដែលពិតប្រាកដនោះទេបើឲ្យភ្លើងឋានសួគ៌នេះវាគឺជាវត្ថុតែមួយគត់ដែលមាននៅក្នុងពិភពលោកនេះហើយក៏គ្មានអ្វីដែលអាចចម្លងបាននោះទេហើយចំណុចនេះគឺសៀវយិនក៏បានយល់យ៉ាងច្បាស់ក្នុងចិត្តរបស់គាត់ផងដែរអ្វីបិតតែជំនាញនៃការបង្កអណ្ឌាតភ្លើងនេះគឺពិតជាមានភាពអាចកម្ bang ក៏ដោយប៉ុន្តែវាគឺនៅឆ្ងាយពីកម្រិតនៃអណ្ឌាតភ្លើងឋានសួគ៌ពិតប្រាកដ ហើយຟັງຢານໄດ້ກົດກ່ອນກໍມັນດັງປີກໍານິດຂອງສຽວຢິນພ້ອມແດ່ກົດກໍບານນິໄຍອູ້ໂຕການສຽວຢິນຊີບັນຕອບບັນຕອບໃຫ້ກົດກໍບານນິໄຍອູ້ໂຕການສຽວຢິນຕິດក្នុងກົມລົງໄປປະມານຊົ່ວນາທີນີ້ອັນດາດພື້ງທ້າສູ້ຄ лень ຄຫຼາຍໄດ້ພວກគេບ້ານບັງຄານນັ້ນກໍບານຖືເອົາດາຍກູປະຍຸດບານສະຫຼັບໃນក្រုံးສະຫນາດາຍຂອງພວກគេພ້ອມແດ່ໃຫ້ໄກໄກມາອັນດາດພື້ງນັ້ນມີປົວປະເພດທະນົດກໍບານມົງໄວຍືດຍືດໃຫ້ເ ហើយក្រោយមកបណ្ឌមដែលអណ្ដាតភ្លើងទាំងនោះវាក៏បានហោះចូលទៅក្នុងខ្លួនរបស់ពួកគេទាំង3ហើយភ្លាមនោះសម្លៀបបំពីរបស់សៀវយានក៏បានបក់ឡើងឥតឈប់ឈរขณะពេទ្យគាត់ហាក់ដូចជាឈរនៅកណ្ដាលនៃខ្ចប់ឈូសទោះជាយ៉ាងណាក៏ដោយទឹកមុខរបស់គាត់ក៏មិនមានការផ្លាស់ប្ដូរច្រើនដែរហើយគាត់ក៏បានសម្លឹងមើលទៅការពួកប្រតិចារទាំង3នោះមុនពេទ្យគាត់បានស ਾਇ ភ្លាមភ្លាមថាប្រតិចារទាំង3នេះទោះបីជាពួកលោកបានរួមបញ្ជើគ្នាដើម្បីបង្កើតជាអណ្ដាតភ្លើងប្រភេទនេះក៏ដោយ តើវិហៈដូចជាពួកលោកគឺបានធ្វើឲ្យខ្លួនឯងរងរបួសរួចទៅហើយមុនពេលដែលពួកលោកបានធ្វើឲ្យអ្នកផ្សេងទៀតរងរបួសដែរមែនទេហ្វាងយ៉ាងក៏បានសរសេរយ៉ាងទៅជាបន្ទាប់ពីលើសសំណាក់របស់សៀវយានលោកប្រធានសៀវពិតជាមានភ្នែកមុតមែនរុលពេលដែលពួកយើងបានបង្កើតជំនាញនៃការបង្កើតអណ្តាតភ្លើងដើម្បីបង្ហាញគ្នានិងបង្កាត់ជាអណ្តាតភ្លើងផ្លាស់ប្តូរជីវិតដើម្បីបង្ហាញគ្នានិងបង្កាត់ជាអណ្តាតភ្លើងផ្លាស់ប្តូរជីវិតនេះផ្នែកខាងក្នុងនៃរឿងកាយរបស់ពួកយើង វាត្រូវបានបញ្ចប់ដោយការឆាប់ឆេះជាច្រើនទោះជាឯណាក៏ដោយវាក៏សមនឹងតម្លៃផងដែរព្រោះសម្រាប់ពួកយើងអាចទទួលបានទឹកមាត់ព្រះពទិស័តផ្លាស់ប្ដូររុករៀងមកហើយសៀវយានគាត់ក៏បានញញឹមមិនពេកហើយគាត់ក៏បាននិយាយទៀតថាដូច្នេះហើយអណ្ដាតភ្លើងប្រភេទនេះក៏ត្រូវបានគេដាក់ឈ្មោះថាអណ្ដាតភ្លើងផ្លាស់ប្ដូរជីវិតដោយអ្នកទាំងអស់គ្នាជំនាញនេះនៃការបង្កើតអណ្ដាតភ្លើងនៃចលនភ្នំអណ្ដាតភ្លើងបៃតងរបស់លោកគឺពិតជាចម្លែកមែនតែបើប្រៀបធៀបទៅនឹងអណ្ដាតភ្លើងឋានសួគ៌ពេទ្យប្រកប អម្បាទភ្លើងផ្លាស់ប្ដូរជីវិតរបស់ពូលោកគឺវានៅ Tiếp ជាងបន្តិចហើយក្រោយមកដៃរបស់សៀវយៀនក៏បានធ្វើចលនាយឺតយឺតហើយក៏បានបង្កាច់ហើយភ្ញៀមការផ្លាស់ប្ដូរអាចកម្ាំងទាំងបីនៃអម្បាទភ្លើងឋានសូហើយគណៈពេលនោះដែរអម្បាទភ្លើងដែលមានពួរត្បូងមរតកវាក៏បានផ្ដុះចេញក្នុងខ្លួនរបស់សៀវយៀនដូចជាភ្នំភ្លើងកំពុងផ្ដុះហើយវាក៏បានអន្តរក្នុងវិរិយរាងកាយរបស់គាត់មួយសន្ទុះមុនពេលដែលវាបានចូលទៅក្នុងខ្លួនរបស់គាត់បន្តិចម្ដងបន្តិចម្ដងហើយភ្ញៀមភ្ញៀមនោះ កម្លាំងធេតដេនៅក្នុងខ្លួនរបស់សៀវយៀនក៏បានហក់ឡើងភ្លាមៗហើយកម្លាំងពេតប្រកតរបស់គាត់បច្ចុប្បន្នគឺស្ថិតនៅគម្រិតទី7ផ្កាយ4ហើយបន្តទៅបានប្រើប្រាស់នៅវិជាសម្ងាត់នេះហើយកម្លាំងធេតដេនៅក្នុងខ្លួនរបស់សៀវយៀនគឺអាចតតាំងជាមួយនឹងនរណាម្នាក់ដែលស្ថិតនៅកំពូលនៃគម្រិតទី7ប៉ុន្តែបើប្រៀបធៀបជាមួយនឹងហ្វាងយ៉ានដែលជាអ្នកជំនាញមានជើងពាកណ្ដាលចូលទៅក្នុងគម្រិតទី8ហើយនោះវាគឺនៅខុសជាងបន្តិចហើយហ្វាងយ៉ានគាត់ក៏បានសើយ៉ាងត្រជាហើយគាត់ក៏បាននិយាយទៅកាន់សៀវយៀនថា ខ្ញុំគឺឆ្លប់បានល ুই យូណាស់មកហើយថាលោកប្រធានសៀវគឺបានគ្រប់គ្រងនរអណ្ដាតភ្លើងធានស៊ូអញ្ចឹងថ្ងៃនេះសូមជួយបង្ហាញឲ្យពួកមនុស្សចាស់យើងទាំងបីនាក់នេះបានពង្រីកនៅទស្សនៈរបស់ពួកយើងផងឥឡូវនេះពួកយើងកំពុងតែគិតថាតើអណ្ដាតភ្លើងផ្លាស់ប្ដូរជីវិតរបស់ពួកយើងអាចប្រឆាំងជាមួយនឹងអណ្ដាតភ្លើងធានស៊ូដែលពេលប្រកាសនឹងបានឬក៏អត់បាទថ្ងៃនេះពួកយើងសូមកាសណែនាំពីលោកប្រធានសៀវឲ្យហើយឲ្យទឹកមុខរបស់គាត់ក៏មិនបានបង្ហាញពីការភ័យខ្លាចបន្តិចសោះឡើយ ដែលនៅចំពោះមុខនៃពលិលដ៏ខ្លាំងរបស់សៀវយៀនហើយជ្រុងនៃមាត់របស់សៀវយៀនក៏ត្រូវបានលើកឡើងជាស្នាមញញឹមជាបੰដាបੰដើទៅពេដេគាត់បានលឺរឿងទាំងនេះចេញពីមាត់របស់ហ្វាំងយ៉ានបើស្អនបើពួកគេពិតជាចង់ប្រយុទ្ធ3ទល់នឹង1ជាមួយនឹងសៀវយៀននោះអញ្ចឹងសៀវយៀនគាត់ប្រកាសជានឹងត្រូវចំណាយកម្លាំងច្រើនបន្តិចទោះជាណាក៏ដោយក៏មនុស្សចាស់ទាំងបីនាក់នេះពួកគេក៏មិនបានជ្រើសរើសនៅការប្រើប្រាស់កម្លាំងធៀបដើម្បីប្រយុទ្ធជាមួយនឹងគាត់នោះទេផ្ទុយទៅវិញ ពួកគេគឺបានប្រគួតប្រជែងជាមួយនឹងសៀវយានដោយប្រើអណ្ដាតភ្លើងឋានសួរនេះគឺជាចំណុចខុសរបស់ពួកគេផងដែរក្នុងការជ្រើសរើសវិធីសាស្ត្របែបនេះក្នុងការប្រយុទ្ធជាមួយនឹងសៀវយានជាងសៀវយានគូក៏ប្រកបប្រឡ្បិចមែនទែនអ្នកនរអស្ចារ្យដល់តា3អ្នកហ្នឹងប្រើអាភ្លើងឋានសួរហ្នឹងមកប្រយុទ្ធព្រោះថាសៀវយានក៏ដឹងចំណុចខុសហីណាដឹងថាការប្រើអណ្ដាតភ្លើងផ្លាស់ប្ដូរជីវិតនេះគឺវាធ្វើឲ្យពួកគេនឹងរងរបួសហើយណាមួយភ្លើងធម្មតាវាមិនខ្លាំងជាងភ្លើងឋ ចឹងគាត់ប្រឆោតពួកនឹងប្រើតើបានហើយពួកនឹងលងងទៀតចាញ់បុកសៀវយានសៀវយានក៏បាជូតិចសោះហ្នឹងសៀវយានគាត់ក៏បានកវិលដែររបស់គាត់ធំធំហើយបណ្ឌមនៅអណ្ដាតភ្លើងក៏បានអណ្ដាតនៅលើបាតដៃរបស់គាត់ហើយបណ្ឌមនៅអណ្ដាតភ្លើងហ្នឹងវាមិនមែនជាអណ្ដាតភ្លើងពោះតបូងមរតកនោះទេផ្ទុយទៅវិញវាគឺមានពួកបៃតងខ្ចីហើយវាក៏មិនមែនជាអណ្ដាតភ្លើងបេះដូងកាជុនោះទេប៉ុន្តែវាគឺជាភ្លើងឋានសួរដំបូងដែលសៀវយានមានគឺជាអណ្ដាតភ្លើងស្នូលកាឆ្បៃតង បាទហើយអណ្ឌាត់ភ្លើងពូដូងមោរកតនឹងគឺជាអណ្ឌាត់ភ្លើងបៃដូងកាជូ k ដែលបោកជូ k គ្នាជាមួយអណ្ឌាត់ភ្លើងស្នុលកាជូ k បៃតងនិងអណ្ឌាត់ភ្លើងទំនលុបបៃដូងហើយសៀវយៀនគាត់គឺមានភាពស្មជាមួយនឹងអណ្ឌាត់ភ្លើងស្នុលកាជូ k បៃតងដូចយ៉ាងខ្លាំងបន្ទាប់ពីសៀវយៀនគាត់បានបង្ហាញអណ្ឌាត់ភ្លើងស្នុលកាជូ k បៃតងនៅក្នុងដៃរបស់គាត់ហើយនោះការសម្លឹករបស់គាត់ក៏បានសម្លឹងមើលទៅការប្រតិសាសុជាឈិនគ្រូពេទ្យបាសောតូចដែលត្រូវបានបញ្ញាពេដោយហានហ្វឹងនិងម៉ូធៀនសិងហើយ កបាទធ្លាក់ចូលទៅក្នុងសមរភូមិដ៏ក្តៅគគុកហើយចំណែកឯម្ខាងទៀតគឺម៉ូយ៉ានិងជីសានដែលពួកគេគឺកំពុងតែព្យាយាមស្ពស់សម្ដៅទៅកាន់ជីយានបាទហើយការសម្លឹងមើលរបស់សៀវយានក៏បានបដិដទៅលើម៉ូយ៉ានិងជីសានដែលគាត់គឺមានអារម្មណ៍ថាខឹងយ៉ាងខ្លាំងចំពោះពួកគេដែលមនុស្សស្មានថាមនុស្សថោកទាបទាំងពីរនាក់នេះគឺជាមនុស្សដែលគ្មានសន្តិបញ្ញាសោះដែលប្រូតដៃគ្នាធ្វើបាបសូម្បីតាគុនក្មេងហើយជីយានបន្ទាប់ពីនាងបានដឹងថាសៀវយានគឺកំពុងតែសម្លឹងមើលនាង ហើយអ្នកក៏បានបែមុខទៅរោសៀវយានព្រមទាំងញញឹមយ៉ាងស្រស់ហើយក្រោយមកអ្នកក៏បានបញ្ជូតសម្លេងចូលទៅក្នុងទឹកចិត្តរបស់សៀវយានហើយក៏បាននិយាយថាគំរអរំអីខ្ញុំអាចដោះស្រាយជាមួយពួកគេទាំងពីរនាក់នេះបានយកចិត្តទុកដាក់ដោះស្រាយជាមួយមនុស្សចាស់ទាំងបីនាក់នោះដោយស្ងប់ចិត្តចោះសៀវយានភ្ញាក់ផ្អើលផងដែរបន្ទាប់ពីលឺសម្ដីរបស់ជីយានហើយគាត់ក៏មានអារម្មណ៍ថាទូស្រារក្នុងចិត្តជាងមុនក៏បើតាស់មើលកំឡាំងដ៏ខ្លាំងខ្លារបស់ជីយានហើយរួមផ្សំជាមួយនឹងវិជាដ៏អស្ចារ្យកម្បាំង ចឹងកាសពុទ្ធនេះវាក៏មិនបង្កជាបញ្ហាសម្រាប់នាងដែលហើយហ្វាងយ៉ានគាត់ក៏បានសើចចំអកខណៈពេលដែលសៀវយិនកំពុងតែសម្លឹងមើលទៅគ្រប់ទិសទីលោកប្រធានសៀវឥឡូវនេះវាគឺមិនមែនជាពេលដែលត្រូវបែកអារម្មណ៍នោះទេហើយភ្លៀងនោះត្រាស់ដើមក្នុងដៃរបស់ហ្វាងយ៉ានក៏ចាប់ដើមធ្វើចលនាហើយក៏បានបង្កទៅជាភ្លើងដែលមានពួរប្រភេទថណតបាទហើយអំដាតភ្លើងដែលមានពួរប្រភេទថណតនោះវាក៏បានប្រែទៅជាបាក់សិលភ្លើងដែលមានទំហំ1ហ្វីតកន្លះ1ហ្វីតកន្លះគឺ45សង់ទីម៉ែត្រអ្នកនរអធ្យា ហើយបាក់សៃដែលកំពុងតែបក់ស្លាប់ភ្លើងសៀវយានគាត់ក៏បានកវិដៃរបស់គាត់ធំធំហើយបណ្ដប់ក្នុងលក្ខណៈដូចជាភ ਲੇ បន្តូហើយបាក់សៃភ្លើងដែលមានពួរប្រភេទធ្នូតវាក៏បានហោះហើរតាមអាការសម្ដៅទៅកាន់សៀវយានដែលវាក៏បានបង្ហាញខ្លួននៅចម្ងាយប្រហែលជា10ហ្វីតពីសៀវយានហើយភ្លៀមភ្លៀមនោះស្រាប់តែសំណាញ់ភ្លើងដែលមានពួរបែបតង់ស្លេខវាក៏បានលាតសន្ធឹងដល់ចម្ងាយមុនពេលដែលវាបានរុំជុំវិញខ្លួនរបស់បាក់សៃភ្លើងដែលមានពួរប្រភេទធ្នូតនោះ ហើយភ្នេររបស់វ៉ាងយ៉ានក៏ប្រែទៅជាងຶតបន្តិចបន្ទាប់ពីគាត់បានឃើញថាបាក់ស َيْ ភ្លើងត្រូវបានរុំដោយអណ្ដាតភ្លើងពូបៃតងមកហើយក្រោយមកត្រាដៃរបស់គាត់គឺចាប់ផ្ដើមធ្វើចលនាម្ដងទៀតហើយបាក់ស َيْ ភ្លើងនោះក៏បានពង្រីកយ៉ាងលឿនដែលមើលទៅហាក់ដូចជាពេញប៉ងដែលពោពេញទៅដោយក្ដៅក្នុងនោះហើយអណ្ដាតភ្លើងដែលមានពូប្រភេទថណោតវាក៏បានឆាប់ឆេះដែលធ្វើឲ្យសម្ណាញដែលមានពូបៃតងនេះវាចាប់ផ្ដើមស្លេកបន្តិចម្ដងបន្តិចម្ដងហើយស៊ីយិនគាត់ក៏បានបញ្ចេញសម្លេងអ៊ូទានយ៉ាងសន្ទ ուն ពីការផ្លាស់ប្ដូរនៃសំណាញ់ភ្លើងដែលត្រូវបានបង្កើតដោយអណ្ដាតភ្លើងស្នោការជក់បៃតងហើយពេលលើដែលจําលែកមួយក៏បានភ្លឺនៅក្នុងភ្នែករបស់គាត់អណ្ដាតភ្លើងឋានសូខ្លែងៗដែលក្រុមរបស់មនុស្សចាស់ទាំងបីនាក់នេះបានប្រើប្រាស់កំពុងធានដោយបង្កើតវានោះគឺពិតជាមានគុណសម្បត្តិពិសេសមួយចំនួនមែនយ៉ាងហោចណាស់វាក៏ខ្លាំងជាងអណ្ដាតភ្លើងសត្វផងដែរទោះជាយ៉ាងណាក៏ដោយអណ្ដាតភ្លើងឋានសូខ្លែងៗទីបំផុតវាគឺនៅតែជារបស់ខ្លែងៗមិនថាវាខ្លាំងប៉ុណ្ណានោះទេ ដែលស្ថិតនៅចំពោះមុខអង្ដាភ្លើងឋានសួរដែលពិតប្រកបនេះវាគឺពិតជាអនជាងឆ្ងាយណាស់ស្នាមញញឹមដល់ត្រចៀកមួយក៏បានលេចឡើងនៅលើជ្រុងមាត់របស់សៀវយាននៅពេលដែលគាត់បានចាប់ដៃរបស់គាត់ហើយបាក់ស َيْ ភ្លើងដែលបានបង្ករីកខ្លួនហើយទៅដល់ចំណុចដែលចិត្តនឹងអាចទម្លុះសម្ណាញ់ភ្លើងដែលមានពួរបៃតងនោះទៅហើយស្រាប់តែពន្លឺដល់ខ្លាំងមួយវាក៏បានភ្លឺចែងពីសម្ណាញ់ភ្លើងដែលមានពួរបៃតងហើយរំពេចនោះវាក៏បានរួមទូចទៅវិញបន្តិចម្ដងបន្តិចម្ដងហើយការរួមទូចនៃសម្ណាញ់ភ្លើងនេះ វាក៏បានបង្កឲ្យមានសំលេង push push បានលើឡើងហើយបាក់ស َيْ ភ្លើងដល់ធំនោះវាក៏ត្រូវបានច្របាច់ដោយសំឡេងភ្លើងពូបៃតងហើយទីបំផុតវាក៏បានបែកខ្លួនចេញពីសំឡេងអណ្ដាតភ្លើងនោះដោយជាវងខ្មុំហើយក៏បានហោះទៅជួខ្លួនរបស់វងយ៉ាងវិញហើយសំលេងក្ហមក៏បានលើឡើងនៅក្នុងបំពង់កោរបស់វងយ៉ាងមិនទូពីអណ្ដាតភ្លើងនោះបានត្រឡប់មកជួខ្លួនរបស់គាត់វិញហើយក៏បានធ្វើឲ្យគាត់ទទួលរងនៅរបួសខ្លះផងដែរបន្ទាប់ទៅបានប៉ះនឹងគិកគ្នាជាមួយនឹងអណ្ដាតភ្លើងមួយនេះ ហើយសៀវយានគាត់កាន់តែភ័យបារផងដែរបន្ទាប់ពីគាត់បានឃើញពីសមត្ថភាពនៃអន្តរភ្លើងផ្លាស់ប្ដូរជីវិតនេះដើមបីបបែកខ្លួនកិច្ចចេញពីការចាក់សោនៃសํานិងភ្លើងនេះហើយភ្លាមនោះការមិនជឿក៏បានលេចឡើងនៅក្នុងចិត្តរបស់គាត់បើមិនជិគាត់ចង់ចាប់យកយោអ្វីដែលគេហៅថាអន្តរភ្លើងផ្លាស់ប្ដូរជីវិតនោះហើយប្រើវិជានៃអន្តរភ្លើងមន្ត្រាដើម្បីលេវីខ្ញុំស្ងល់ថាតាវីអាចនឹងអោយវិជានៃអន្តរភ្លើងមន្ត្រារបស់ខ្ញុំ ពីវត្តបានដែរឬក៏អត់ហើយស្នាមញញឹមនៅជ្រុងមាត់របស់សៀវយិនគឺការតែក្រាស់ជាងមុននៅពេលដែលគាត់បានគិតថាអនដាតភ្លើងផ្លាស់ប្តូរជីវិតនេះគឺត្រូវបានបង្កកើតឡើងដោយការប្រមូលផ្តុំនៃកម្លាំងធាតទាំងអស់ដែលមាននៅក្នុងខ្លួនរបស់ហ្វាងយ៉ាននិងប្រតិជា២អ្នកផ្សេងទៀតបើសិនជាគាត់អាចស៊ូពយោវីចឹងកម្លាំងរបស់ហ្វាងយ៉ាននិងប្រតិជា២អ្នកផ្សេងទៀតនឹងត្រូវបានកាត់មិនថយទោះជាយ៉ាងណាក៏ដោយនេះវាមិនមែនជារឿងអ្វីដែលពិបាកសម្រាប់សៀវយិននោះទេដែលមានភ្លើងឋានសួគ៌ទាំង២ប្រភេទ ហើយគាត់ក៏បាននិយាយថាដោយសារតេនអ្នកទាំងអស់គ្នាមានបំណងចង់លេងជាមួយនឹងភ្លេងទៅហើយនោះចឹងខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នានៅអ្វីដែលគេហៅថាការដុតខ្លួនឯងនៅពេលដែលកំពុងតែលេងជាមួយនឹងភ្លេងហើយហ្វាងយ៉ានបានលះបាំងនៅក្នុងវិបត្តិនោះហើយគាត់ក៏បង្ហាញនៅទឹកមុខដ៏ងងឹតបន្តិចហើយគាត់ក៏បានស្រែកថាបងអូនទី2បងអូនទី3ហើយហ្វាងយ៉ានគាត់ក៏បានបញ្ចេញសំឡេងយ៉ាងមុតមមថាធម្មពុស្សផ្កាយអំដាត់ភ្លើងយូរ៉ាហើយព្រឹទ្ធាចារ្យទាំងពីរដែលមកពីចលងភ្នំអំដាត់ភ្លើងបៃតង ពួកគេទាំងពីរនាក់ក៏មានការឆ្លងកាត់បន្តិចផងដែរបន្ទាប់ពីលឺសំរេចដោះមុតស្រួយរបស់វ៉ាងយ៉ានហើយពួកគេក៏បានកレេចមើមុខគ្នាទៅវិញទៅមកហើយភ្លាមនោះត្រាដៃរបស់ពួកគេក៏បានផ្លាស់ប្ដូរហើយក៏បានបង្កើតទៅជាអណ្ដាតភ្លើងដែលមានពួរបៃតងថ្ណោតមួយរំពេចក្រោយមកវាក៏បានហក់ចេញពីរាងកាយរបស់ពួកគេគ្រប់ទិទីភ្លាមភ្លាមនោះពួកគេក៏បានភ្ជាប់គ្នាទៅវិញទៅមកនៅលើមេឃបាទហើយនៅពេលនោះវ៉ាងយ៉ានក៏បានរួមជួបគ្នាទាំងស្រុងនៅអណ្ដាតភ្លើងផ្លាស់ប្ដូរ ហើយធម្មពលដល់ខាងមិនធម្មតាមួយវាក៏បានរីកដោះដាលយ៉ាងលឿនចេញពីក្នុងអណ្ដាតភ្លើងដែលមានពោប្រភេទធំនោះហើយអណ្ដាតភ្លើងដែលមានពោប្រភេទធំនោះវាក៏បានឆាប់ឆេះម្ដងហើយម្ដងទៀតដូចជាសន្ទប់នៃពពកហើយមួយសន្ទੂក្រោយមកសัตว์ស្លាប់ដល់ធំមួយក៏បានបង្ហាញខ្លួនឡើងហើយពពកភ្លើងវាក៏បានបក់បោកហើយបាក់ស َيْ ភ្លើងដែលមានពោប្រភេទធំដល់ធំសំបើមដែលមានទំហំជាង100ហ្វីតវាក៏បានប្រមូលផ្ដុំគ្នាយឺតយឺតទៅក្នុងអណ្ដាតភ្លើងដែលមានពោប្រភេទធំនោះ ហើយការភ្ញាក់ផ្អើលក៏បានលេចឡើងនៅក្នុងភ្នែករបស់សៀវយៀននៅពេលដែលគាត់បានសង្កេតមើលបាក់ស َيْ ភ្លើងដ៏ធំហាក់មាននេះដែលកំពុងតែឆាប់ឆេះចេញពីអណ្ដាតភ្លើងដែលនៅលើមេឃភ្លីគឺពិតជាមិនងាយស្រួលនោះទេក្នុងការប្រមូលផ្ដុំនៃអណ្ដាតភ្លើងអស់ប្រែខ្លាយទៅជារូបរាងបែបនេះហើយស្នាមញញឹមដ៏មិនធម្មតាមួយក៏បានបង្ហាញឡើងនៅលើម ুখ របស់សៀវយៀនម្ដងទៀតខណៈពេលដែលគាត់បានបើលើសម្លេងឡើងយ៉ាងស្ៀមស្ងាត់ថាមពុលផ្កាយភ្លើងយូរ៉ានេះវាគួរតែត្រូវបានបង្ក ពីព្រលឹងដែលត្រូវបានប្រមូលផ្តុំនៅក្នុងខ្លួនរបស់មនុស្សទាំង3នាក់នេះបើបានជាអញ្ចឹងទៅហើយនោះខ្ញុំនឹងទទួលយកពួកគេទាំងអស់ចូលទៅក្នុងខ្លួនរបស់ខ្ញុំអូខេអរគុណច្រើនអ្នកនាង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  អត់ធ្វើព្រឹកវិញតើប្រុសពេលយប់នឹងវាងុយដេកពេកបាទ